ដឹកជញ្ជូន box 20ម៉ាស៊ីន Note 8ទៅឥណ្ឌូនេស៊ីថ្ងៃនេះ Headreform បានបញ្ចប់ការបញ្ជាទិញពិសេសបំផុតមួយនោះគឺជា box 20ម៉ាស៊ីន Note 8ដែលត្រៀមផ្ញើទៅប្រទេសឥណ្ឌូនេស៊ីអំពីបញ្ជាក់បច្ចេកទេសមួយក្នុង box នេះទាំងអស់ប្រើប្រាស់ chip Exynos 8895 RAM 5 1 GB និង storage 64 GB នេះជាការកំណត់ខ្ពស់ដែលល្អឥតខ្ចោះសម្រាប់ប្រើជាមួយ multitasking ជីកូអ៊ីនចិញ្ចឹមគណនី WhatsApp, WeChat និងបំពេញ AirDrop យ៉ាងរលូនបន្ទាប់ពីពិភាក្សាដោយលម្អិតជាមួយក្រុមប្រឹក្សាផ្នែកបច្ចេកទេសរបស់យើងអតិថិជននៅឥណ្ឌូនេស៊ីបានសម្រេចបញ្ជាទិញ box 20ម៉ាស៊ីនទាំងមូលម៉ាស៊ីនទាំងអស់ត្រូវបានក្រុមបច្ចេកទេស Headreform ធ្វើការ install និង optimize ពេញលេញពី A ដល់ Z ដំណើរការ add រួច ROM បានបន្ថែមឲ្យរលូនទទួលបានម៉ាស៊ីនដោតភ្លើងប្រើបានភ្លាមដោយមិនចាំបាច់ setup បន្ថែមចំពោះអ្នកដែលចង់ factory reset ម្ដងទៀតក៏អាចធ្វើបានដោយងាយស្រួលទោះបីជាឥតមានអេក្រង់ក៏ដោយម៉ាស៊ីននៅតែបាន connect ល្អជាមួយកុំព្យូទ័រការវិភាគដឹកជញ្ជូន Headreform មានជើងហោះហើរប្រចាំថ្ងៃអង្គារឯកតានេះបានបញ្ជាទិញថ្ងៃសៅរ៍បុគ្គលិកបានបញ្ជូនទៅក្រុមដឹកជញ្ជូនភ្លាមដើម្បីទាន់ពេលបើអ្នកស្ថិតនៅឥណ្ឌូនេស៊ីឬទីកន្លែងណាមួយហើយកំពុងស្វែងរក box Note 8 20ម៉ាស៊ីនដ៏ខ្លាំងសូម inbox មក Headreform ឥឡូវនេះដើម្បីទទួលបានជំនួយឥតគិតថ្លៃ។